បាទសួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូមួយចែករំលែកបងប្អូនទាំងគ្នាទាក់ទងជាមួយនឹងការត្រួតពិនិត្យទៅលើមន់ដើម្បីថាមន់នេះមានសុខភាពល្អឬមិនល្អហើយមួយទៀតយើងត្រូវតែពេលអត់មានសត្វមានជំងឺយើងត្រូវតែធ្វើយ៉ាងណាដើម្បីឲ្យមន់របស់យើងជាបាទគឺបងប្អូនទាំងគ្នាត្រូវមើលបើសកម្មមើលទាំងសកម្មភាពមើលទាំងសម្លេងមើលទាំងកប្បកិរិយាវាមើលការផឹកទឹកវារៀងខ្ញល់រួញកហ្នឹងគឺមកហ្នឹងគឺយើងចាប់វាមកចេញមកបច្រកឆ្នាំតែ2ថ្ងៃវានឹងជាឡើងវិញហើយ3ថ្ងៃគឺជាដាច់ផុតតែម្ដងបាទហើយបើសិនជាបងប្អូនអរគ្នាជួបប្រទះនៅបញ្ហាអស់ហ្នឹងគឺបងប្អូនត្រូវតែធ្វើដូចការណែនាំរបស់ខ្ញុំចឹងទៅដូចជាគង់នេះកូនសិស្សរបស់ខ្ញុំក៏មានជួបប្រទះនៅបញ្ហាមកឈឺដូចគ្នាប៉ុន្តែអ្វីដែលសំខាន់គឺយើងត្រូវតែចេះគ្រប់គ្រងទៅលើវាឲ្យបានគឺគ្រប់គ្រងទៅលើសុខភាពរបស់វាមានន័យថាយើងត្រូវចាប់បំបែកអាមន់ឈឺជាងពីមន់ជាបាទហ្នឹងបើយើងទុកហ្នឹងវាជាភ្នាក់ងារចម្លងមួយដែលគួរខ្លាចមែនតើព្រោះហ្នឹងវានឹងខ្លាចទៅជាភ្នាក់ងារចម្លងមួយដ៏ខ្លាំងបាទឃើញទេឥឡូវក្នុងវងនេះវាប្រកាសជាមានក្នុងមួយថ្ងៃពីរថ្ងៃកាសភាពតែព្រួយហ្នឹងវាប្រកាសតែមានមួយធ្លាក់ខ្លួនឈឺហ្នឹងគឺយើងត្រូវតាមដានវាដោយយើងទៅដាក់យើងតែយើងដាក់ចំណីដាក់ទឹកហ្នឹងយើងឃើញហើយពីកន្លែងមើលអាណាវាទៅស៊ីចំណីអាណាទៅផឹកទឹកអាណាអត់ផឹកទឹកយើងអាចចាប់វាមកច្រកឆ្នាំហើយយើងត្រង់វាធ្វើត្រង់ទៅលើឡែកបាទហ្នឹងហើយបាទខ្ញុំចង់បញ្ជាក់ជូនបងប្អូនអរគ្នានេះបាទហើយយើងជួបពិនិត្យមើលបន្ថែមទៀតអញ្ចឹងគឺមាន3ប្រឡោះសម្រាប់គាត់ហើយនេះគាត់នៅកូនសិស្សខ្ញុំនេះគឺនៅក្បែរខ្ញុំជួយផ្ដល់យោបល់ព្រឹកល្ងាចថ្ងៃស្មាទឹកមិនក៏4ទៅ5ដងដែរបាទឥឡូវដូចនេះមានមួយដូចអញ្ចឹងយើងប្រាប់ឲ្យគាត់ចាប់ចេញមកគឺគាត់នឹងផ្ដល់ឆ្នាំដែលខ្ញុំផ្សំជូននឹងវាយឆ្នាំទៅនេះហើយបើយើងអត់បានជិះចូលឬមើលអត់ទាន់ទេគឺមកនឹងវានឹងចឹកគ្នាចឹកអីយើងងាប់យើងអញ្ចឹងគឺបងប្អូនអរគ្នាត្រូវតែនៅជាមួយវាអ្វីប៉ុណ្ណឹងឲ្យវាតែម្ដងស្លាប់ដោះរោមថ្មីហ្នឹងគឺយើងត្រូវតែនៅជាមួយវាតែម្ដងបាទអញ្ចឹងនេះគឺជាវីដេអូមួយខ្ញុំគាត់ចែករំលែកទៅជាមួយនឹងការត្រួតពិនិត្យនិងការតាមដាននៅសកម្មភាពរបស់មន់ដើម្បីថាមន់ឈឺឬមិនឈឺបាទអរគុណបាទសួស្តីបងប្អូនទាំងគ្នាបាទសុខសប្បាយទេបាទថ្ងៃនេះខ្ញុំមានវីដេអូមួយចង់ចែករំលែកទៅជាមួយនឹងមន់ដែលវាឈឺលក្ខណៈដាស់សាយហើមុខវាសបោលអញ្ចឹងបងប្អូនជួបប្រទះនៅបញ្ហាហ្នឹងគឺបងប្អូនអាចតាក់ទងមកខ្ញុំគឺខ្ញុំអាចផ្ញើថ្នាំនឹងចំថ្នាំជូនមកពួកបាននេះដូចជាមន់គាត់ចាប់ដើមឈឺនិយាយគឺប្រមូលវាមកវាយថ្នាំគឺនេះខ្លាំងអ៊ីនធូវិញនេះ2ថ្ងៃនេះបានប៉ុណ្ណឹងអញ្ចឹងខ្ញុំវាយ5ថ្ងៃទៅមួយអាទិត្យគឺមន់ហ្នឹងវានឹងជាសស្រាយឡើងវិញបាទក្នុង100ក្បាលតែមានជា80ក្បាលទៅ85ក្បាលបាទអាណាធំធំវាមានងាប់ខ្លះដែរនេះគឺជាចំណុចមួយដែលខ្ញុំចង់ចែកម្លែកជូនបងប្អូនដល់គ្នាយើងឃើញបាទអញ្ចឹងគឺអស់នេះមិនមែនយើងគាត់ដាក់ទឹកឲ្យផឹកគឺយើងចាប់វាបច្រកទៀតតែម្ដងទៅវាបានផលបាទអញ្ចឹងបើសិនជាបងប្អូនដល់គ្នាចិញ្ចឹមមាន់ជួបប្រទះនៅបញ្ហាហើយមុខហៀសបោផ្ដាសាយពិបាកដកដង្ហើមគឺបងប្អូនអាចទៅមកតាមលេខទូរស័ព្ទដែលខ្ញុំខាងលើគឺខ្ញុំអាចផ្ញើថ្នាំជូនបាទសម្រាប់បងប្អូនដល់គ្នាហើយបងប្អូនចង់ធ្វើជាតំណាងចែកចាយថ្នាំក៏បានដែរអ្នកដែលមានជាកន្លែងដេប៉ូឬក៏កន្លែងលក់ថ្នាំឬក៏បងប្អូនចាំមន់ច្រើនអាចយកទៅចែកលក់ចែកជូនបងប្អូនជាពលរដ្ឋនៅក្នុងបាទ